្របមីនស្គររាប់សិបគ្រាប់ត្រូវបានពលរដ្ឋប្រទះឃើញនៅមាត់អូព្រំដែនកម្ពុជាថៃក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះរាប់សិបគ្រាប់ត្រូវបានពលរដ្ឋប្រទះឃើញនៅមាត់អូព្រំដែនកម្ពុជាថៃនៅវេលាម៉ោង 11:25 នាទីថ្ងៃទី21ខែកក្កដាឆ្នាំ2024នៅត្រង់ចំណុចមាត់អូព្រំដែនស្ថិតនៅក្នុងក្រុមទី7ភូមិអូកូគីឃុំអូដាស្រុកកំរៀងខេត្តបាត់ដំបងសមត្ថកិច្ចបានបញ្ជាក់ថាក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះដែលពលរដ្ឋប្រទះឃើញខាងលើនេះជាប្រភេទក្របមីនស្គរដែលក្របទាំងអស់នេះសេសសល់តាំងពីសម័យសង្គ្រាមដែលមានចំនួនសរុបប្រហែល50គ្រាប់ក្រោយចុះពិនិត្យឃើញដូច្នេះសមត្ថកិច្ចមូលដ្ឋានបានធ្វើការហុំព័ទ្ធជាបណ្ដោះអាសន្នដើម្បីរងចាំជំនាញស៊ីម៉ាក់ទៅត្រួតពិនិត្យនិងប្រមូលយកទៅរក្សាទុកនៅទីកន្លែងសុវត្ថិភាពធនាគារជាតិនៃកម្ពុជាតម្រូវឲ្យសាខាធនាគារពាណិជ្ជខេត្តសៀមរាបទទួលយកប្រាក់ដុល្លារអាមេរិកចាស់ឬប្រឡាក់ដោយមិនទាមទារកម្រៃពីអតិថិជនឡើយនៅថ្ងៃទី21ខែកក្កដាឆ្នាំ2024នេះធនាគារជាតិនៃកម្ពុជាចេញសេចក្តីប្រកាសពាក់ព័ន្ធការសម្របសម្រួលចរាចរណ៍ក្រដាសប្រាក់ដុល្លារអាមេរិកនៅខេត្តសៀមរាបដោយសម្រេចមានយន្តការបន្ទាន់ចំនួន4និងយន្តការបន្តទៀតសេចក្តីប្រកាសរបស់ធនាគារជាតិបានបញ្ជាក់ថានៅថ្ងៃអាទិត្យទី21ខែកក្កដាឆ្នាំ2024យោងតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកាលពីថ្ងៃព្រហស្បតិ៍ទី18ខែកក្កដាឆ្នាំ2024លោកស្រីជាសិរីទេសាភិបាលធនាគារជាតិនៃកម្ពុជាបានអញ្ជើញដឹកនាំកិច្ចប្រជុំពិភាក្សាលើការសម្របសម្រួលចរាចរណ៍ក្រដាសប្រាក់អាមេរិកនៅខេត្តសៀមរាបជាមួយគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុពាក់ព័ន្ធយន្តការបន្ទាន់ត្រូវអនុវត្តនៅខេត្តសៀមរាបធនាគារជាតិបានសម្រេចមាន4យន្តការ1តម្រូវឲ្យសាខាធនាគារពាណិជ្ជខេត្តសៀមរាបទទួលយកប្រាក់ដុល្លារអាមេរិកចាស់ឬប្រឡាក់ដោយមិនទាមទារកម្រៃសេវាពីអតិថិជនរបស់ខ្លួនលើកលែងតែក្រដាសប្រាក់នោះជាក្រដាសប្រាក់ខ្លាញ់ខ្លាយ2ក្នុងករណីក្រដាសប្រាក់ដុល្លារចាស់ខ្លាំងដែលគិតថាមិនគួរបន្តឲ្យចរាចរណ៍នៅលើទីផ្សារបានធនាគារពាណិជ្ជនៅក្នុងខេត្តសៀមរាបត្រូវបញ្ជូនបន្តទៅបដូរយកក្រដាសប្រាក់ថ្មីនៅសាខាធនាគារជាតិខេត្តសៀមរាបដោយពុំមានគិតកម្រៃសេវានិងពុំចាំបាច់រងចាំផ្ញើទៅទីស្នាក់ការកណ្ដាលរបស់ធនាគារពាណិជ្ជនៅរាជធានីភ្នំពេញនោះទេ3តម្រូវឲ្យគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុទាំងអស់នៅខេត្តសៀមរាបដាក់ក្រដាសប្រាក់ដុល្លារអាមេរិកប្រភេទ20ដុល្លារអាមេរិកនិង50ដុល្លារអាមេរិកជំនួសក្រដាសប្រាក់ដុល្លារអាមេរិកប្រភេទ100ដុល្លារអាមេរិកនៅក្នុងម៉ាស៊ីនដកប្រាក់ ATM ដើម្បីសម្រួលដល់ការចាយវាយរបស់ភ្ញៀវទេសចរដោយឡែកការដាក់ប្រាក់បញ្ញាតាមម៉ាស៊ីនដាក់ប្រាក់គឺនៅទទួលគ្រប់ប្រភេទក្រដាសប្រាក់ដុល្លារអាមេរិក4រៀបចំប្រព័ន្ធផ្សព្វផ្សាយទៅកាន់អាជីវករបដូរប្រាក់ម្ចាស់សន្តាគារនិងភោជនីយដ្ឋានដើម្បីឲ្យបានយល់កាន់តែច្បាស់និងគ្រប់គ្រងចំពោះវិធានការដែលបានដាក់ចេញខាងលើនិងត្រៀមសហការជាមួយធនាគារជាតិនៃកម្ពុជាក្នុងការអនុវត្តយន្តការបន្តទៀតចំណែកឯយន្តការបន្តទៀតមាន2យន្តការ1ជំរុញការប្រើប្រាស់កម្មវិធីទូរស័ព្ទ Bakong Tourist App ដើម្បីគ្រប់គ្រងវិស័យទេសចរណ៍នៅកម្ពុជាតាមរយៈការជួយសម្រួលដល់ការទូទាត់របស់ភ្ញៀវទេសចរអន្តរជាតិដែលអញ្ជើញមកកំសាន្តនៅប្រទេសកម្ពុជានិងពីសហការជាមួយក្រុមហ៊ុនលក់ម៉ាស៊ីនរាប់ស្រាលជ្រើសដើម្បីកំណត់លក្ខខណ្ឌស្តង់ដារមួយដែលមានសង្គតិភាពរវាងម៉ាស៊ីនរាប់ស្រាលជ្រើសរបស់ធនាគារជាតិនិងធនាគារពាណិជ្ជក៏ដូចជារវាងម៉ាស៊ីនរបស់ធនាគារពាណិជ្ជនិងធនាគារពាណិជ្ជពីនេះខ្ញុំណារ៉ត TV5 Online News